តសត្រាគន្តជាទីមេត្រីកាលពីថ្ងៃកកដចុងសប្តាហ៍កន្លងទៅនេះមន្ត្រីអ៊ីស្រាអែលបានឲ្យដឹងថាអ៊ីស្រាអែលមើលមិនឃើញថាកិច្ចព្រមព្រៀងលើក្លែអែអ៊ីរ៉ង់ថ្មីអាចសម្រេចបានមុនកើបោះឆ្នោតពេលគណបកអនាគតរបស់អាមេរិកឡើយ មន្ត្រីអ៊ីស្រាអែលបាននិយាយការ២ថ្ងៃអាទិត្យកន្លងទៅថាអ៊ីស្រាអែលមិនរំពឹងថានឹងកិច្ចប្រំពៃនឹងលៀកអ៊ីរ៉ង់ថ្មីជាមួយក្រុមមហាអំណាចពិភពលោកអាចនឹងសម្រេចបានទៅមុនការបោះឆ្នោតពែកកណ្ដាអាណត្តិរបស់សហរដ្ឋអាមេរិកក្នុងខែវិច្ឆិកាខាងមុខនេះនោះទេបន្ទាប់ពីក្រុមមន្ត្រីនៃប្រទេសអឺរ៉ុបបានសម្ដែងការខកចិត្តចំពោះទីក្រុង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  កភពអង់គ្លេសបារាំងនិងអាលម៉ង់បានឲ្យដឹងថាពួកគេមានការសង្ស័យយ៉ាងខ្លាំងអំពីចេតនារបស់អ៊ីរ៉ង់ក្រោយពីទីក្រុងតេហេរ៉ង់បានព្យាយាមផ្សារភ្ជាប់ការស្ដារឡើងវិញនៃកិច្ចប្រំប្រែងនុយក្លេអ៊ែរជាមួយនឹងការបិទមិនឲ្យមានការស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិនៅទីតាំងវត្ថុមានសារធាតុអុយរ៉ាន្យូមនៅទីតាំងនុយក្លេអ៊ែរចំនួន3កន្លែងរបស់ខ្លួនចំណែកទីក្រុងតេហេរ៉ង់បានហៅសិក្ដីថ្លែងការណ៍របស់ប្រទេសអឺរ៉ុបថាគ្មានភាពស្ថិរភាពស្ថានាតែកតងបញ្ហាខាងលើ មន្ត្រីអ៊ីស្រាអែលបានប្រាប់ក្រមអ្នកយកព័ត៌មានក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះឲ្យដឹងយ៉ាងដូចនេះថានៅពេលនេះវិហ3ដូចជាកិច្ចព្រមព្រៀងនុយក្លេអែថ្មីជាមួយអ៊ីរ៉ង់និងមិនអាចត្រូវបានចោះហ่าតាលេខាបានឡោយរហូតតតែយ៉ាងហោចដល់ក្រៅការបោះឆ្នោតពាក្យកណ្ដាអាណត្តិរបស់សហរដ្ឋអាមេរិកក៏បញ្ជាក់ថាដោយគាំទ្រចំពោះការស្រាវជ្រាវចិត្តកាលពីឆ្នាំ2018របស់អតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំក្នុងការដកសហរដ្ឋអាមេរិកចេញពីកិច្ចព្រមព្រៀងឆ្នាំ2015នេះ បានប្រឹងប្រែងបង្ខំចំហចំទាស់មិនចង់ឲ្យរដ្ឋាភិបាលអាមេរិកបច្ចុប្បន្នរបស់ប្រធានាធិបតីលោកចូបៃដិនត្រឡប់ចូលទៅវិញឡើយយ៉ាងណាក្ដីអ៊ីស្រាអែលមិនមែនជាភិក្ខុនៃកិច្ចចរចាទីក្រុងវីយ៉ែននោះទេ